រៀបសួរអូនជំរាបសួរចាញ៉ែខ្ញុំឆ្ងល់បងអាយអើយឆ្ងល់ឆ្ងល់អីអូនកាលតែខ្ញុំនៅក្រមុំបងប្រងើយ៉ាងឆ្ងល់ដល់តែខ្ញុំមិនម៉ាយទៅធ្វើស្ដាយធ្វើព្រួយអីណាមែនទេបងលួចស្រឡាញ់អូនយូរហើយតែបងក្រគ្មានសមត្ថភាពចូលស្រីដល់អូនទេណាមានតែចាំអូនមិនម៉ាយហើយម៉ែម៉ាយក៏យោទេម៉ែម៉ាយស្អាតដែរអូនចឹងកាលអូនក្រមុំអូនឲ្យខ្ញុំមិនខ្វល់ខ្វាយដល់អូនមេម៉ាយតាប់តែស្ដាយក្រោយកាលនៅក្រមុំខ្ញុំប្រឹងណាដណ្ដឹងម៉ែស្រីមិនឲ្យមេម៉ាយហេសុយចោលឡើងយយយលេងអីអានិនបាំងចិនស្រណងស្រឡាញ់ទៀតអើយឆ្លៀមលេបបងត្រែងហៀឆ្លៀតបងតំណងមិនឆ្ងាញ់ឆ្លៀតតិចហើយកាលអូនក្រមុំពេញក្រាញ់សាប់តែស្រឡាញ់មេម៉ាយក្ដៅស្រួលចឹងបាត់បងស្រឡាញ់នឹងណាមេម៉ាយស្អាតអូនចឹងកាលអូនក្រមុំបងអើយប្រងើយយ៉ាងឆ្ងាយដល់អូនមេម៉ាយធ្វើស្ដាយធ្វើព្រួយណែរូបបងក៏ឆ្ងល់ដែរដេញឡើយចុះផ្នែកអូនមួយមេម៉ាយដើរស្រួយដោយកំពីងពួយកំពុងស្រួតទាំងអាឡៃរស់លឹងណាស់អូឆ្លៀតអើយឆ្លៀតប្រកដងត្រីនៅក្នុងសងឆ្លៀតបងតាកូនត្រូវតែឆ្លៀតហើយបងតាចង់ជាខ្វាន់កងកងសាន់ដងឆ្លៀតដងតាទាំងកញ្ចាញ់ចេកញ៉ាយលោកអើយលោតទុំមេស្វាយប្រពន្ធមេម៉ាយអ្នកជួយដូចត្រីអាំងមេម៉ាយចំណាយមាត់ញៀនចង់ទៀនបានពឹងកំឡឹងខ្លាចបាយបោកឆ្នាំងខ្ញុំអើយសូមទាំងបងរូបបងឆោមបងរូបបងឆោមអងហើយទៀតអើយឆ្លៀតស្រឡាញ់ទុំឆ្លៀតទៅវិញមិនស្រឡាញ់ឡើយបងនៅកំឡោះអូនអើយកំឡងក៏ដោយសំគិនមើលសិនអូនណាកុំគិតយូរពេកណាគិតមើលសិនបងមើលច្បាស់ហើយបងមកស្ដាយក្រោយទេមិនម៉ាយស្អាតទេអូនចឹងទោះជាបងកំឡោះក៏ដោយហើយខ្ញុំមិនម៉ាយមែនតែខ្ញុំសុំគិតមើលសិនណាបងណាមិនងាយកុំគិតយូរពេកអូនកុំឲ្យបងចាំយូរពេកណាខែនេះនិយាយចិត្តមិនដល់ហើយកាលអូនក្រមុំមកនៅខ្ញុំមិនខ្វល់ខ្វាយដល់អូនមេម៉ាយតាប់តែស្ដាយក្រោយកាលនៅក្រមុំខ្ញុំប្រឹងណាដណ្ដឹងមកស្រីមិនអោយមេម៉ាយហេសុយចូលឡើងយយយលេងអីអានិនបាំងចិនស្រណងស្រឡាញ់លៀតអើយឆ្លៀតលេបបងត្រែងហៀឆ្លៀតបងតំណងមិនឆ្ងាញ់ហើយឆ្លៀតតិចបានក្រមុំពេញឆ្ងាញ់សាំតែស្រឡាញ់មេម៉ាយក្ដៅស្រួយសឹកសឹកពេកអត់ហើយមិនតាន់គេទេឆ្ងល់ដែរដេញឡើយចុះស្នាយអូនមួយមេម៉ាយដើរស្រួយដោយកំពីងពួយកំពុងឆ្លួតទាំងអាឡៃរស់នឹងណាស់អូនលៀនអើយឆ្លៀតដំដងត្រីនៅក្នុងសូមសិលបងដាក់ទៅងាយទៅតែឆ្លៀតស្អីចង់ជាខ្វាន់ឆ្លៀតសំដងសិលដងតាទាំងត្រូវហើយអូនទៅតែឆ្លៀតមិនបានអញ
ចាញ់ចេកញ៉ាយលោកអាយលោតុំមេស្វាយប្រពន្ធមេម៉ាយមួយដូចត្រីអាំងមេម៉ាយចំណាយមាត់ញៀនចង់ទៀនបានពឹងកំឡឹងខ្លាចបាយបងឆ្នាំងខ្ញុំមើលសំទាំងបងរូបបងឆោមបងរូបបងឆោមអងហើយទៀតអើយឆ្លៀតស្រឡាញ់បងឆ្លៀតតើវិញនឹងស្រឡាញ់ឡើយបងនៅកំឡោះអូនអើយកំឡោះក៏ដោយសង្កិនមើលសិនមិនងាយកំកិតយូរពេកអូនកំឡោះកូន2និងម៉ែកូន3